សម្ដេចតេជោហ៊ុនសែនបញ្ជាក់ជាថ្មីថារុស្ស៊ីមិនអាចទំតិចអ៊ុយក្រែនបានឡើយសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានប្រកាសថាជំនលោះប្រដាប់អពុករវាងរុស្ស៊ីនិងអ៊ុយក្រែននឹងខ្ល้ายជាសង្គ្រាមដែលមានការរឹតធំបើអឺរ៉ុបធ្វើសកម្មភាពដូចពេលនេះ somdat tijub betcha tha russi mun aich tumteich eik kraen ban hai ukraine ko mun aich chnea russi ba dae tlai khnong somphut bauk a pra pra che phleika phle chi le 3 pra vaing 134 km chap pi phnom peing dal krong kampot khat kampot kraom herang battien pi ratthapibal nei satharana rot prachea menatchen dae pitthi nih rip cham laung nou សំណัทផ្លូវថាត់ក្នុងឃុំត្រាំខ្នាស្រុកបាត់ទីខេត្តកៅនាប្រឹកថ្ងៃទី2ខែមិនិលឆ្នាំ2022នេះសម្តេចឯកឧត្តមបានបញ្ជាក់ថាខ្ញុំចំទាស់រាល់ការປັບປ rost កម្លាំងដើម្បីប្រឆាំងនឹងភៀកទីមួយទៀតហើយខ្ញុំក៏មិនគំត្រនូវការបំបាយរត់នោះដែរទន្ទឹមនឹងនោះសម្តេចឯកឧត្តមបន្តថាយើងមិនអាចយកសង្គ្រាមដើម្បីបញ្ចប់សង្គ្រាមបានទេ បាននេះជាអ្វីដែលកម្ពុជាប្រកាន់ខ្ជាប់គ្នារហូតមកបានប្រិមេតជាទីគ្រប់ប្រាប់អានបាទនេះជាតែងទៅនឹងសម្ដេចអគ្គមហាសេនាបតីតូចបានលើកឡើងថាចំលោះរវាងរុស្ស៊ីនិងអ៊ុយក្រែនកាន់តែធំទៅធំទៅបើសិនជាមានការធ្វើសកម្មភាពពីអឺរ៉ុបដូចទៅនឹងសកម្មភាពពីនេះហើយសម្ដេចក៏បានបញ្ជាក់ទៀតថារុស្ស៊ីមិនអាចគំរិតអ៊ុយក្រែនបានហើយអ៊ុយក្រែនក៏មិនអាចយកឈ្នះរុស្ស៊ីបានដែរបាទ ដូចនេ <KNOW plusieurs> ះមានន័យថាសង្គ្រាមអាចចប់ទៅបានលុះត្រាតែមានការដោះស្រាយដោយសន្តិវិធីដោយភាគីម្ខាងៗទម្លាក់អាវុធរៀងខ្លួនហើយចរចារកដំណោះស្រាយបាទរីឯចំពោះអត្តបត្រព័រមិនីខ្ញុំបាទសូមបញ្ជាក់ថាបែបនេះនៅសូមបន្តជូននៅអត្តបត្រព័រមិនីថ្មីទៀតដែលតកតឹងតំណឹងចាប់ខ្លួនអក្កនយុក្រុមហ៊ុនម្នាក់ក្រៅចេញ4ស្អីជាង1លានដុល្លារ ការពិព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2022នេះកម្លាំងសមត្ថកិច្ចកងរាជឧបរដ្ឋព្រៃធនីភ្នំពេញបានបញ្ជូនអាក្យនិយោក្រុមហ៊ុន1ទៅកាន់សាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធទៅនឹងប័ណ្ណប្រមូលឬទំនុកចិត្តនិងខ្លាញ់អក្សារតាមចេញពីប្រើប្រាស់មូលប្រតិបត្តិអតសាច់ប្រាក់ពុលគឺសាច់ស្អីនៅទឹកប្រាក់ប្រមាណ1លានដុល្លារដែលមានសំណុំរឿង2និងដើមបណ្ដឹងពីអ្នកដែរជូនសង្ស័យកាន់លើឈ្មោះថា ឃឿនណារ៉ិតភេទប្រុសអាយុ31ឆ្នាំមករបរជានាយកក្រុមហ៊ុន ONDB Finance LPC មានទីស្នាក់ការនៅផ្ទះលេខ F7 126ផ្លូវបូរីរតនាក្នុងភូមិរំជែក4សង្កាត់រតនាក្រុងបាត់ដំបងខេត្តបាត់ដំបងនិងមានទីទំនើមុនចាប់ខ្លួននៅផ្ទះលេខ ជី5ស្ថិតនៅក្នុងភូមិថ្មីសង្កាត់ស្វាយវងគុំក្រុងសៀមរាបតាមសមត្ថកិច្ចបានឲ្យដឹងថាកាលពីថ្ងៃទី26ខែកុម្ភៈឆ្នាំ2022កម្លាំងកងរាជអព្ភូតហាត់បានចុះទៅសហការជាមួយនឹងកម្លាំងកងរាជវរハាត់ខេត្តសៀមរាបចុះអនុវត្តដីកាឲ្យចូលខ្លួនរបស់លោកច្រឹងខ្មៅប្រតិរិទ្ធអាញានៃអាយកាអមសរដំបងរាជធានីព្រំពេញធ្វើការខាត់ខ្លួនឈ្មោះធឿនណារិទ្ធនៅផ្ទះរបស់គាត់ក្នុងក្រុងសៀមរាប ពិបត្តិរំលោភលើទំនុកចិត្តនិងคล้ายคล้ายឯកសារពាក្យពន់ទៅនឹងការជិញមូលប្បទានប័ត្រអត់សាច់ប្រាក់ប្រមាណ88500ដុល្លារតាមពីបណ្ដឹងរបស់ឈ្មោះ ហើយច័ន្ទរតនានៅពីខាល់ខ្លួនជូនសរសៃត្រូវបានសមាជិកសហការាបញ្ជូនមកកាន់ការិយាល័យប្រជាងបាត់ល្មើសព្រំត្តននៃកងរិយវត្តハរេគនីប្រំពេញដើម្បីបន្តនីតិវិធីច្បាប់លុះនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2022សមាជិកការិយាល័យប្រជាងបាត់ល្មើសព្រំត្តនកងរិយវត្តハរេគនីប្រំពេញទទួលបានពាកបណ្ដឹងមួយទៀតពីឈ្មោះស៊ូម៉ារីណាដោយបណ្ដឹងឈ្មោះធុននារិតនីយុក្រុមហ៊ុន OLDB Finance ពីបាត់ឆោបោកមិនបំពេញកតបកិច្ចចំពោះឧបករណ៍អាចជួយដោះបានពាក់ព័ន្ធចេញមូលប្រតិបត្តិការអាចសាច់ប្រាក់ចំនួន573000ដុល្លារដូចនេះសរុបចិត្តប្រាក់តាមពាក្យបណ្ដឹងទាំងពីរស្មើនឹងជាង1លានដុល្លារអាមេរិកតាមរយៈការប្រើប្រាស់6ស្អីទាំងអស់សមាជិកបន្តថាតាមចោមបណ្ដាលឲ្យ បាក់ព័ន្ធប្រកាយ៉ាងច្រើនសន្តិដ្ឋនេះតាមចម្លើយសារភាពនៅក្នុងសមរម្ងឹងតាពីនេះប្រហាក់ប្រហែលគ្នាថាកំឡុងឆ្នាំ2018ខ្លួនជាអគ្គនាយកក្រុមហ៊ុន ONDB ដែលសាខ្វះតុនបង្វិលប្រាក់កម្ចីឲ្យអតិថិជនខ្លួនពិតជាបានខ្ចីប្រាក់ពីដើមម្ដងទាំងពីរអ្នកនោះមែនហើយខ្លួនបានសន្យាផ្ដាល់ការប្រាក់និងសងវិញទាំងអស់ដែរ សង្គមបានសារភាពទីថាក្រោយមកដោយមានបញ្ហា COVID-19 រាតត្បាតខ្លាំងផានការនឹងការងារក្រុមហ៊ុនបានត្រកចុះហើយខ្លួនពុំមានប្រាក់ខែចង់ទៅភីកីដើមម្ដងនោះទេពេលនោះខ្លួនបានចេញមូលប្បទានប័ត្រចំនួន13សន្លឹករបស់ធនាគារ ABA ក៏ប៉ុន្តែការពិតគណៈនៃធនាគាររបស់ខ្លួនពុំមានច្បាប់ទីក្រាន់តែជាការបន្លំភ្នែកសម្រាប់ជាទំនុកចិត្តឲ្យដើមម្ដងឈ្មោះតែប៉ុណ្ណោះ គរបច្ច័យថាសំណុំរឿងនេះបានស្ថិតនៅនឹងលោកសិទ្ធវណ្ណៈប្ររីអញ្ញារងបើកការស៊ើបសួរនឹងក្រុមពីឆាសួរដំណាងអាយកាធ្វើការចាប់ប្រក័ណ្ឌជាព្រលកានិងចាត់បញ្ជូនទៅចៅក្រមស៊ើបសួរនៅរាជធានីដដាលដើម្បីសម្ច្រជខុំខ្លួនជនសង្ស័យដាក់ពន្ធនាគារជាបណ្ដោះអាសន្នចំពោះអត្តបទព័រមីនេះសូមបញ្ជាក់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា